គ្រប់បុគ្គលជោគជ័យតែងតែបង្កើតស្នាដៃល្អលូតលាស់គ្រប់ពេលវេលាគ្រប់ទីកន្លែងនៅពេលនិយាយអំពីស្រាបៀរយើងតែងតែចង់បានគុណភាពល្អដូចមាសអញ្ចឹងហើយបានជាយើងមកកើតស្រាបៀរស្តោតគុណភាពល្អដូចមាសពីគ្រឿងផ្សំល្អប្រណិតនាំចូលពីអឺរ៉ុប Madrid Stout គឺជាស្រាបៀរលំដាប់អន្តរជាតិរសជាតិឆ្ងាញ់អស្ចារ្យ Madrid Stout គុណភាពល្អដូចមាស